រយៈនេះអាសាធ្វើពោះជ្រូកញ៉ាំមកធ្វើទឹកត្រីផ្អែមឬមួយក៏ទឹកប្រហុកចឹងទៅព្រោះមុខម្ហូបមួយមុខនេះគឺថាងាយស្រួលធ្វើមែនតើមានតែពោះជ្រូកមកចាយើងរើសយកកន្លែងណាយើងចូលចិត្តមកថ្ងៃនេះមានហ៊ុនមានថ្លើមមានពែងមានអីចឹងទៅលាងទឹកច្បូតវាឲ្យស្អាតចឹងមករួចហើយដាក់គល់ស្លឹកគ្រៃម្ទេសស្លឹកក្រូចខ្ទឹមសអីចូលមករៀងច្រើនតិចមកដើម្បីកាត់ឆ្អាបហើយមានក្លិនឈ្ងុយហើយក៏ថែមគ្រឿងទេសមានអំបិលមានប៊ីចេងស្ករម្សៅស៊ុបរ៉ូឌីយើងលួចគ្រឿងបន្តិចៗមកដើម្បីឲ្យសាច់យើងឲ្យវាមានជាតិនោះនឹងឡំចឹងកុំឲ្យវាសាបពេកគ្របប្រហើបក្រោបវាទុកចោលបន្តិចសិនមកពុះហើយយើងស្រង់ពពុះស្រង់អីវាចេញមកដើម្បីកុំឲ្យវាស្អាតកុំឲ្យកកទឹកខ្លាំងពេកបើជាហ៊ុនណារើអាហ៊ុនអត់ល្វីងមកបងប្អូនតាហ៊ុនល្វីងញ៉ាំអត់ឆ្ងាញ់ទេចាកូនក្មេងក៏ញ៉ាំអត់ឆ្ងាញ់ដែរហើយសណ្តែកដីវិញយើងរើសអាស្អាតមកកុំឲ្យមានក្លិនផ្អួរដាក់ពោះនឹងស្ងោរចោលសិនទៅហើយយើងមកធ្វើទឹកត្រីយើងវិញរៀបបន្លែរៀបអីចឹងទៅយើងចូលចិត្តអីដាក់នឹងទៅហើយចំពោះទឹកត្រីវិញខ្ញុំធ្វើតែអញ្ចឹងបងប្អូនចាញ៉ាំលក្ខណៈតិចតួចអីចាប់បងខ្ញុំបុកតែអញ្ចឹងទៅឆ្ងាញ់យកថាឲ្យបំពងខ្ទឹមឲ្យអីខ្ញុំធ្វើអត់ឆ្ងាញ់ទេបុកខ្ទឹមហ្នឹងរៀងល្អិតបន្តិចខ្ញុំអត់ទាន់ដាក់ម្ទេសចូលទេទុកដួសឲ្យកូនសិនហើយដាក់វីចេងចូលមួយស្លាបព្រាកាហ្វេហើយស្ករក្រហមនេះមួយស្លាបព្រាបាយហើយក្រូចឆ្មាមួយផ្លែឬក៏មួយផ្លែលើសតាមចំណូលចិត្តយើងចូលចិត្តជូរប៉ុណ្ណាចាខ្ញុំជូរមួយជ្រះដែរហ្នឹងណាយើងញីញុំស្ករត្នោតហ្នឹងវាឲ្យលាយបានសព្វល្អសិនមកចាំចាក់ទឹកត្រីចូលទឹកត្រីដាក់តែមួយជ្រោចមួយច្របាច់ដៃហ្នឹងមកគឺរួចរាល់ហើយបងប្អូនចាភ្លក់មកគឺល្មមតែម្ដងចាធ្វើទឹកត្រីអត់សូវដែរខុសរសជាតិហ្មងទេចាក់ទឹកត្រីដាក់ចូលកូនចានមករួចហើយបុកសណ្តែកដីធ្វើទឹកត្រីចាយើងបុកឲ្យរាងល្អិតបន្តិចមានខ្ទឹមក្រហមមានស្លឹកខ្ទឹមអីដាក់ចូលមកឈ្ងុយហើយបង្កើនរសជាតិកាន់តែឆ្ងាញ់ចឹងទៅកូរវាឲ្យសព្វហើយភ្លក់រសជាតិតាមយើងចូលចិត្តម្សាទៀតមករួចហើយខ្ញុំដួសម្លេចទុកបន្តិចឲ្យកូនខ្ញុំចាគាត់ចេះញ៉ាំហឹរនៅតិចតួចចឹងទៅ4 5ឆ្នាំចឹងហើយញ៉ាំអត់សូវហឹរទេមុខណាហាចញ៉ាំហឹរបានគាត់ញ៉ាំតែណាអត់ញ៉ាំបានគឺថាអត់តែម្ដងហើយរបស់យើងខ្លួនឯងនេះដាក់ម្ទេសមកមួយគ្រាប់ពីរគ្រាប់តាមចំណូលចិត្តបន្លែវិញមានតែពីរពីមុខនឹងឯងអាជីថ្ពាល់ត្រីដាំនៅក្រោយផ្ទះពេលញ៉ាំអត់ដែលនឹកឃើញទេញ៉ាំហើយបាននឹកឃើញមានជីដែរភ្លេចទៅបេះនេះអត់តន់ញ៉ាំទេចាភ្លក់មុនមួយម៉ាត់សិនហើយបានឲ្យកូនញ៉ាំហើយបានញ៉ាំខ្លួនឯងតាមក្រោយចឹងហើយបើហ៊ុនឬមួយក៏មានសាច់មានពែងមានអីចឹងយើងស្ងោរមិនបាច់ឲ្យរឿងផុយខ្លាំងពេកឯងមកផុយហ្មមឆ្ងាញ់មកគឺបានហើយបងប្អូនតែផុយពេកក៏អត់សូវឆ្ងាញ់ដែរហើយស្វិតពេកក៏ពិបាកញ៉ាំដែរហើយនេះញ៉ាំបាយហើយមានផ្អែមលាងមាត់ទៀតចាធ្វើចេកខ្ទិះហើយមុនធ្វើហ្នឹងគឺថាម្សៅសាគូហ្នឹងខ្ញុំត្រាំទឹកវាមុនគេឲ្យរីកសិនហើយបានដាក់ដាំទឹកខ្ទិះដូងហ្នឹងឲ្យពុះរួចហើយដាក់អំបិលកន្លះស្លាបព្រាកាហ្វេស្ករសនោះ4 5ស្លាបព្រាបាយចឹងមកតាមយើងចូលចិត្តផ្អែមប៉ុណ្ណាអីយើងលៃលកប៉ុណ្ណឹងរួចហើយទុកវាមកពុះមកបានដាក់ចេកចូលហើយចំពោះចេកនេះបើសិនជាខ្ញុំឆាប់ញ៉ាំខ្ញុំដាក់ឲ្យរាងពុះមកចតុះតែបើថាអត់ងាយញ៉ាំទេទុកវារាងត្រជាក់បន្តិចខ្ញុំដាក់មកបន្តិចកូរវានិយាយទៅឲ្យវារាងក្តៅរាងប្រូចមកខ្ញុំបិទការូបទុកចោលហើយវាឆ្អិននៅក្នុងឆ្នាំងហ្មងក៏ឆ្ងាញ់ដែរសាច់វាឡើងរឹងហើយចំពោះកូនខ្ញុំវិញអាតូចនេះវាគាត់អត់ចេះញ៉ាំចេកទេចឹងហើយទាញ៉ាំតែទឹកហើយនឹងអាម្សៅសាគូនឹងទេញ៉ាំបានតែហ្នឹងតែចេកដួសដោយតែមកចំណិតក៏អត់យកដែរថាដួសចេញតែម្ដង